chiếc mà to lươn đột hóa bốc rồi dân cầm bông bót cân sắp nâng nâng cân lạnh. Bà ra mà nè, trợ mà rồi dân cân sắp liêm liêm nâng nâng cân lạnh mà to bị chiếc mà to lươn đột hóa từ bốc rồi dân đại cầm bông cạch bót cả từ đó xếp ngay tì xám sắp khai vị trí cả mà xâm mình. Nên lời cầm nắp lời chiến lịch trám bốc cầm hôn lì ổt ní khlông phôn kì lô mạc lịch buồn xin cắt cầm bồi pát khách mình tìm mình chỉ. លោកសនីផ្នែកនគរបាលចរាចរណ៍ជើងគោកនៃអធិការដ្ឋានក្រុងប៉ោយប៉ែតបាននៅដឹងថាករណីគ្រោះថ្នាក់មួយនេះបង្កឡើងដោយយុវជនមានឈ្មោះសុកងើភេទប្រុសអាយុ28ឆ្នាំមានទីលំនៅក្នុងភូមិមិត្តភាពសង្កាត់នឹងក្រុងប៉ោយប៉ែតបានជិះម៉ូតូមួយគ្រឿងម៉ាកហុងដាឃ្លីកពណ៌ក្រហមស្លាកលេខបញ្ជីមានជ័យមួយខេសូន6ចាក់សូន1ហុកសិបមួយ ពីលេខទៅកើតក្នុងល្បឿនលឿនលុះមកដល់ចំណុចកើតហេតុក៏មានរថយន្តធន់ធំមួយគ្រឿងម៉ាកគៀពេលស្លាកលេខភ្នំពេញ3C6033បើកភ្លើងសញ្ញោបត់ឆ្វេងតែគ្រានោះដោយសារម៉ូតូយុវជនរងគ្រោះនោះបើកភ្លើងពេលគ្រប់គ្រងស្ថានភាពមិនបានក៏ជ្រុលទៅបុកចំពីមុខរថយន្តបដាឲ្យខ្ទាតទៅក្រោមកង់រថយន្តត្រូវរថយន្តកិនស្លាប់ភ្លាមៗនៅនឹងកន្លែង ក្រោយកាត់ហើយទៅកង់រថយន្តបានរត់គេចខ្លួនបាត់មិនសល់នៅម៉ូតូនៅរថយន្តឲ្យសមត្ថកិច្ចវាស់វែងយកមករសាទុកនៅអធិការដ្ឋានក្រុងប៉ោយប៉ែតចំណាយសពបរោះរងគ្រោះត្រូវបានក្រុមគ្រួសារយកធ្វើបុណ្យតាមប្រពៃណី